เอาเยียตราเอาให้ตอนปรักเปรียงพระโสรยาเอ่งเอ่ยพระโสรยาเอ่งเอ่ยตอนจองหันบันนบัดตอนจองหันบันนบัดหนึ่งกระดานนะเอาล้วนใจบองอ้อมเอาล้วนทำไมสีสันทองคำตรอดอเอาขมีดขมิ้นดังไตรอ่อนแดงหนึ่งจรวงสไปหาจรวงสไปหาเอ่ยปรูอัดนับแม่ดงย่อมสลันยังวีนังคลังអូកពីមេយកមកបានមួយថ្ងៃអស់អាលីងចាំលើក្រោយបុកទៀតចង់បុកលក់ម្ដងមានអ្នកទិញអត់បុកកពីម៉ែស្អាតដល់ហើយសម្ភតិជនរោគខាវាអត់មានកូនប៉ាកែមែនចង់បានអាវដូចម៉ែដែរអឺអាវម៉ែកាត់តើកំងហ៎កូនអឺឯណាកបោបយកពណ៌មាសមកสลับได้สลับได้กันกับบัวปัวมีซีดอเลยปีอัดเต็มมาดอเลยก็อาหารบังปอนគេអែនអនណាបាត់នឹងអាវម៉ែស្អាតពេកហើយអឺអឺអត់មានណាញ័របេះដូងមួយកបោបពណ៌មាសរបស់ម៉ែហ៎មានអ្នកណាញ័របេះដូងអត់ហើយនៅមានមួយបាត់ទៀតបាត់ជុំហ៎នេះស្រីពៅស្រងខ្ចីហាអើយរីស្រងថ្មីបងសាំពុជីសាំខ្ញុំកមុំមិនដូបយ៉ាសិកប៊ីមកបញ្ចូលម៉ែផងហ៎មេឃភ្លៀងស្រិចស្រិចទឹកលិចក្នុងគុំស្រងងើយអារម្មណ៍នឹងអិនហើយនឹងគិតដល់ត្រៃចំការរីករាយសប្បាយអង្ចា
จะแต่สร้างไม่ท่าคลุ้นไอ้กูมาดองเตียนลอกเลยจังหันเตือบอดเตรียมคลวนรู้ใจปุกไม่โกนายนึกนั่งสุขต้องอย่างนั้นจำเรียบสัวจ้าI am money money is me អ្នកណាគេ workshop okay បានផលខ្លះនៅបបាត់ទៀតជាមួយ BA ផ្លោះយើងបាត់ហ្នឹងក៏ព្រោះដែរมันคิ้วขญ้าวีสมัยลวกใจออมเพลยยังเตวัดว่าหมกไม้ระลงนะได้ซาคาวีนั่งจมวยนั่งสติมเซลจมวยนั่งตึกตอบจมวยนั่งมาปลูวัตถุตึกก้นส้มมาโรยบ้ามาปอนวาวบอดเนี่ยคลังมนยังจึงเตวัดว่าก้นกระแม่ครบอาหัดมาเรียบยงเอาจึงขอบโรจูนบนจะทลากรุงคณีเตวจุ่มบันวอดนาต่อให้ยังแต่จีมวยคณีอาจจะเรียบสัวจ้าบ้านไหนสตับปนังบับบ้านไหนอู้สตับบับเนี่ยคลังแบบบับนะต่อคณีมปงสลับได้ปงสลับได้บับเนี่ยคลังเหรอบอดเนี่ยคลั่งปงอ่ะเกมปงสลับได้ตาบอดเนี่ยคลั่งเหรอสมัยเคยรูปเพียบรุ่นไอ้แบบนั่นเลยฉาเฉียงตัวละอะไรจ้องเฉียงตัวละอดมีนโมตนาเพียบกาจะดิតែបើច្រៀងឲ្យចូលកណ្ដងមានអីណែត្រូវលេងចៃចូលឲ្យគប់លេងតិចតាប់ទៅវារៀងមុខក្រោយអឺតែសំលេងអត់ធ្លាប់អត់អីណែអូអញ្ចឹងបានអីអាសាច្រៀងតិចទៅចាំប្តីមកវិញឲ្យប្តីដាក់នៅក្នុងបន្ទប់ទៅបានអាសាបានច្រៀងបើដាក់នៅក្រៅនេះអត់សូវច្រៀងទេពូម៉ៃខ្ជិលបើនៅលើទៅអង្គុយនេះនោះទៅអឺឥឡូវស្ដាប់បាត់នេះមកបាត់ទៀតណាចាត្រូវតែបខំឲ្យកូនកូនស្ដាប់ចាแฟนត្រូវតែស្ដាប់ដល់វគ្គណៈបខំហ្នឹងណាបដញ្ញារួដើម្បីល្អមិនមែនកុំសាងឲ្យចង់ញោមហើយកុំព្រមបបងងីងីពេលលុយលុយអរគុណលុយគ្រប់បាគ្រប់សតាងដែលខ្ញុំអូយយ៉ូយប្រូក្រាមសហាវហ្មងកូន
តិចទៀតមានប្រូក្រាមថ្មីហើយចាតិចទៀតរហូតអញ្ចឹងនេះម៉ែកិច្ចវេះរហូតនេះបាត់ថ្មីមានកម្លាំងអរគុណម៉ែតែយើងត្រូវអូកូឡាចាំកូនកូនដែរមកដល់ភ្លាមបរៀនភ្លាមមិនកើត10នាទីអីហ្មងបាត់នេះមានអារម្មណ៍ឲ្យហ្វីនណាខំមានកូនកូនแฟนๆแบบចេះច្រៀងតាមអីមិនស្លប់ថ្ងៃកម្មវិធីអឺអត់ទេបាត់នេះជ្រាបកើតទេត្រង់ញាក់ញោមហ៎បើប្តីនៅចិត្តអីមិនដឹងត្រង់ញាក់ញោមហ៎បាត់នេះបាត់ដំបងអត់តន់ចេះច្រៀងផងចេះទៅរួចដែរណាអត់យល់ដែរណាពេលខ្លះមនុស្សអត់ចេះច្រៀងហ្នឹងទៅគេចេះទៅគេឯងហើយប្រូគ្មានចាំមានអីទាំងអស់ចាអូខេតោះអញ្ចឹងជម្រាបសួរម៉ាយម៉ាស្ទើម៉ាញចាម៉ាស្ទើម៉ាយចាម៉ាយហ្វេនក៏ដូចជាម៉ាយលើបសម័យលើបទៀតណាចាកូនកូនជាទីស្រឡាញ់ចាអត់ឲ្យបែកគ្នាយូរទេចាត្រូវតែជួបញឹកញាប់ដើម្បីជាកម្លាំងចិត្តអញ្ចឹងមនុស្សដើរទៅមុខត្រូវការកម្លាំងចិត្តតែចង់ប្រាប់ថាកម្លាំងចិត្តអ្នកណាមិនស្មើកម្លាំងចិត្តខ្លួនឯងកម្លាំងចិត្តអ្នកណាមិនស្មើកម្លាំងចិត្តអ្នកដែលយើងស្រឡាញ់កម្លាំងចិត្តអ្នកណាមិនស្មើនឹងកម្លាំងចិត្តមនុស្សជុំវិញខ្លួនអានេះសំខាន់ចាតែអ្នកដែល the best of the best គឺខ្លួនយើងចាអ្នកបន្តមកទៀតគឺមនុស្សជាទីស្រឡាញ់ប្តីបងប្អូនកូនចៅបន្តមកទៀតមិត្តភ័ក្តិចាអ្នកដែលនៅជុំវិញខ្លួនយើងក្រុមការងារនោះនេះណាន់អះអញ្ចឹងខ្លួនយើងគឺទី1ចាចាំមិនថាពេលខ្លះចាពេលខ្លះម៉ែចាប់ផ្ដើមនឹកប៉ាហើយនឹកមែនតើនេះតិចទៀតប៉ាមកដល់ហើយចាចង់អង្គុយចាំផ្លូវប្តីតាធ្វើដល់ដែរបែកគ្នាសោះចាការឆ្នាំអេនិងការដើមឆ្នាំបែកឡើងឆ្អែតដែរតែអត់មានអារម្មណ៍នឹកសោះចាដល់ពេលនេះអត់នឹកទេសាមុនអត់នឹកសោះហ្មងយ៉ាភ្លេចធ្វើការភ្លេចភ្លេចបាត់អញ្ចឹងវាសំខាន់មែនតែនតែបើសិនជាយើងឲ្យតម្លៃទៅលើការលើកទឹកចិត្តរបស់អ្នកដទៃខ្លាំងពេកអត់ល្អសម្រាប់ខ្លួនយើងព្រោះមនុស្សម្នាក់ម្នាក់គ្មានអ្នកណាមកអង្គុយចាំតែតនេមកលើកទឹកចិត្តយើងឯងក្រៅពីខ្លួនយើងត្រូវលើកខ្លួនឯងអានេះសំខាន់ណាដូចម៉ែរួយចឹងម៉ាទៅមកផ្ទះខ្ញុំដឹងណាមកលើកទឹកចិត្តខ្ញុំបានទេមានខ្ញុំឯងត្រូវលើកទឹកចិត្តខ្លួនឯងអញ្ចឹងរាល់ថ្ងៃនេះគឺឈរដល់ចំហោខ្លួនឯងអូខេទទួលស្គាល់ថាប្តីជាចំណែកមួយដែលជាអ្នកមកជួយលើកទឹកចិត្តយើងចាតែមិនមែន 100% ទេខ្ញុំឲ្យលេខ1លើខ្លួនឯងចាខ្ញុំឲ្យលេខ1លើខ្លួនឯងចាលេខ2គឺប្តីចាបន្ទាប់មកទៀតក្រុមគ្រួសារពួកគេអត់ដឹងពីទំហំផ្លូវចិត្តយើង 100% ទេថាយើងគិតអីថាយើងធ្លាក់ទឹកចិត្តប៉ុណ្ណាថាយើងមានអ្វីជួបអ្វីដែលវាឲ្យប៉ះរង្គើចិត្តយើងពេលខ្លះរឿងខ្លះទៅបីប៉ះរង្គើចិត្តយើងមែនតែយើងអត់បានបញ្ចេញចេញមកមានតែការលើកទឹកចិត្តខ្លួនឯងស្ងាត់ស្ងាត់ពួករឿងខ្លះយើងអត់ត្រូវការនិយាយទាំងអស់សំបីតែជាប្តីយើងក៏មិនទៅតាមមកនិយាយ 100% ប្រាប់គ្រប់យ៉ាងដែរអូខ្ញុំកំពុងគិតអញ្ចឹងគិតចុះអត់ទេមានការពិភាក្សាគ្នាមែនតែមិន 100% តែមិនទាំងស្រុងអញ្ចឹងខ្លួនយើងសំខាន់ណាបងប្អូនត្រូវចាំកុំផ្ញើទឹកចិត្តទៅលើអ្នកណាម្នាក់ចាហើយកុំឲ្យអ្នកណាម្នាក់មកជន់ឈ្លីទឹកចិត្តរបស់យើងក្រៅពីខ្លួនយើងចាក្រៅពីខ្លួនយើងតែសម្ដីដែលគេ recommend មកគេ complain ដើម្បីឲ្យយើងបានល្អគេហៅថារិះគន់ដើម្បីស្ថាបនាអូខេតែបើលក្ខណៈថាជន់ពន្លិចអានឹងយើងទុកវាជាអ្វីដែលលឺហើយចោលចាយើងមិនអាចទៅដើរតតាំងបានគ្រប់មនុស្សខ្ញុំឥឡូវខ្ញុំធ្វើចិត្តបានខ្លាំងមែនទែនសុបីអ្នកខ្លះណោះអារឿងខីនោះចេញវីដេអូរិះគន់ទៀតណាខ្ញុំធ្វើមិនដឹងខ្ញុំទៅអានខមមិនបាន2 3ហើយក៏ចាត់ទុកជាអាកាសវាអត់លឺលក្ខណៈថាអូខេរិះគន់រិះគន់ចាំមិនលឹះកុំឲ្យមកអង្គុយជេរបចោអីញ៉ៃញ៉ៃអត់បានទេណាចាខ្ញុំអត់អង្គុយស្ងៀមឲ្យជេរខ្ញុំទេចាអញ្ចឹងមិនថាធ្វើអីក៏ដោយមានដែនកំណត់ខ្ញុំក៏មានដែនកំណត់របស់ខ្ញុំដែរចាខ្ញុំអាចនឹងមិនប្រកាន់នៅអ្នកយកទៅបញ្ចេញមតិចាតែអ្នកកុំឲ្យលឹះលឹះដែនកំណត់ណាខ្ញុំអត់ទទួលយកទេណាខ្ញុំអត់ទ្រាំទៀតចាធ្វើអ្វីឲ្យស័កសមចាធ្វើអ្វីក៏ដោយកុំឲ្យលឹះ
ចាមានសិទ្ធិបញ្ចេញមតិយោបល់បានដូចឃីហ្នឹងអ្នកដែលពេញចិត្តគឺច្រើនមែនតើចាតាមពិតទៅទៅវាតម្លៃទៅផ្សេងគេនិយាយរឿងថាអ្នកដែលយើងអីគេ5អីគេ5យ៉ាង5យ៉ាងកុំ5យ៉ាងអីអឺកុំ5យ៉ាងហ្នឹងទៅណាមិនជួយក្មេងជួយអីហើយចុះរឿងក្មេងគេមានបាននិយាយរឿងក្មេងណាគេនិយាយរឿងមនុស្សកាចាស់កាចាស់តាចាមនុស្សកាចាស់កាចាស់ដែលអត់ល្អតាអឺដោយអ្នកខ្លះហ៎ធ្វើខ្លួនជាមនុស្សល្ងង់ជួយគេរហូតដល់ខ្លួនឯងវេទនាហ្នឹងអាហ្នឹងដោយសារអីការគិតរបស់យើងយើងមិនបានស្រឡាញ់ខ្លួនឯងយើងមិនបានយកចិត្តទុកដាក់ខ្លួនឯងវាជួបរឿងហ្នឹងវាជារឿងធម្មតាចាពេលខ្លះយើងចង់បានពាក្យថាអូអ្នកឯងល្អល្អដល់ក្រខ្លួនក៏កុំយកពាក្យហ្នឹងពេលខ្លះខ្ញុំសុខចិត្តខ្លាចជាមនុស្សអក្រក់តែកុំឲ្យខ្ញុំខកខ្លួនទៅបានហើយពេលខ្លះយើងព្រមធ្វើមនុស្សអក្រក់ខ្លះទៅអក្រក់អីអក្រក់ដោយសារមិនជួយគេឲ្យគេថាយើងអក្រក់ចុះកុំមកល្អអូយគេចាត់ទុកយើងជាមនុស្សល្អខ្លាំងណាស់គេថាយើងល្អណាស់គេកោតសរសើរយើងណាស់គេកោតសរសើរពេលយើងជួយគេម្លេតហ្នឹងឯងហើយបន្ទាប់ពីជួយហើយខ្លួនឯងវេទនាណាអ្នកវេទនាខ្លួនយើងអញ្ចឹងពេលខ្លះរៀនធ្វើជាមនុស្សម្នាក់ដែលបាច់ល្អ perfect បាច់ជាមនុស្សបាត់អូអូនឯងចិត្តបនណាចង់បានពាក្យហ្នឹងមែនអូនឯងចិត្តបនណាសុកចិត្តលំបាកខ្លួនឯងឲ្យតអ្នកដតៃបានស្រួលឲ្យតអ្នកដតៃបានល្អសុកចិត្តវេទនាខ្លួនឯងដើម្បីគេរួចខ្លួនវាគប់បីចំពោះខ្លួនឯងឬអត់តែបើសិនយើងរើសយកផ្លូវហ្នឹង is okay អាហ្នឹងជម្រើសរបស់យើងជាឆយរបស់យើងជាជម្រើសរបស់យើងចាអត់មានអ្នកណាមកដឹងក្រៅពីខ្លួនយើងហើយក៏គ្មានអ្នកណាមកលំបាកក្រៅពីខ្លួនយើងចាខ្ញុំសុំមិនធ្វើជាមនុស្សល្អរហូតដល់ក្រខ្លួនខ្ញុំសុំមិនធ្វើជាមនុស្សដែលគេហៅថាចឹងមិនគេឲ្យឲ្យថាម៉ែចិត្តបនចៃអូយេខ្ញុំទូស្គាល់ខ្ញុំធ្វើបនធ្វើទៀនចាហើយក៏មកឲ្យងាររាជនីចិត្តបនអីញាត់យោឯងញាត់យោឯងញាត់ត្រូវកែចាខ្ញុំធ្វើបនតាមសមត្ថភាពដែលខ្ញុំធ្វើបានមានអ្នកខ្លះក៏ comment ថាចេះវីដេអូដែលរឿងនិយាយរឿងទិញឡានទីអីនោះយើងក៏មិនបានទៅបំណងនៅថៅអ្នកណាយើងអត់បាននិយាយប៉ះពាល់អ្នកណាក៏កថាពេលខ្លះដើរលេងខ្លះធ្វើបនខ្លះទិញរបស់ដែលខ្លួនឯងស្រឡាញ់ខ្លះខ្ញុំចង់ប្រាប់ថាវាមិនមែនជាស្ការស្រឡាញ់របស់យើងអញ្ចឹងណាចាសួរតែពេលខ្លះមានអារម្មណ៍ចង់ជិះអត់ឡានទំនើបមានអារម្មណ៍ចង់ដែរតែបើថាដល់ពេលគិតរឿងដល់លុយច្រើនស្ដាយលុយអត់ចង់ជិះវិញខ្ញុំស្រឡាញ់ធ្រពខ្ញុំស្រឡាញ់ដីខ្ញុំស្រឡាញ់ផ្ទះខ្ញុំស្រឡាញ់ជាងគេដីផ្ទះឥឡូវសំបីតាពេជ្រក៏ធម្មតាធម្មតាពពាក់ឆ្អែតហើយចាទោះបីវាមិនបានធំស្អីស្កាស់ដូចគេតែយើងឆ្អែតហើយយើងមានអារម្មណ៍យើងឆ្អែតហើយអញ្ចឹងអ្វីដែលយើងស្រឡាញ់យើងស្រឡាញ់ឡានអីយើងស្រឡាញ់ឡានយើងស្រឡាញ់ផ្ទះផ្ទះឥឡូវលែងសូវស្រឡាញ់ទេវានេះពេកចាយើងស្រឡាញ់ដីចាអីចឹងទៅចាវាជាចំណងចំណូលចិត្តរបស់មនុស្សយើងរៀងរៀងខ្លួនចាម៉ែនិយាយត្រូវខ្ញុំជួយគេដល់ក្រខ្លួនឯងពេកហ្នឹងឯងខ្ញុំមិនថាអ្នកណាមកឲ្យខ្ញុំអីអីអីពេកអឺហើយចុះម៉ែអត់ខនិចអានេះទេបានមកមើលតាទូរស័ព្ទផ្លេចខ្លួនតាចាចឹងមិនថានឹងបងអូនចាធ្វើអីក៏ដោយយើងត្រូវគិតដល់ខ្លួនយើងចឹងមិនថាខ្ញុំសុំបន្ថែមមុនមេរៀនបន្តិចមានកាលមានកាលមួយគ្រានេះកាលពីព្រេងនេះចឹងយើងវាម្ដងថ្នាក់ព្រេងនេះមានកាលគ្រាមួយនៅពេលដែលយើងគិតអ្នកដតីរហូតដល់ផ្លេចគិតខ្លួនឯងបាត់ធម៌ពុលពិសេសថ្ងៃមុនខ្ញុំនិយាយរឿងជីននេះបងប្អូនភ្ញាក់ខ្លួនច្រើនណាសេខំដែរផ្លេចអត់ជីននេះអូម៉ែមានកាលមួយគ្រាកាលគ្រាមួយដែលយើងផ្លេចខ្លួនឯងកាលណាយើងផ្លេចខ្លួនឯងមើលពឹបបាត់ធម៌ពុលមួយកំឡុងស្រូបទាញថយម៉ែទំនឹកឃើញថាអូកំឡុងស្រូបទាញខ្ញុំធ្វើគ្រប់យ៉ាងតាក់តងច្បាប់ស្រូបទាញបានច្រើនណាតែយើងមានអារម្មណ៍ថាគ្រប់យ៉ាងហេតុអីវាមិនលះវាមិនព្រៀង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 ដោយសារអីដោយសារកាលមួយគ្រាមួយយើងផ្លិចខ្លួនឯងផ្លិចជីននេះរបស់យើងយើងសុកចិត្តរែកពុនទាំងអស់យកមកគ្រប់យ៉ាងដើម្បីអ្នកដតីសុទ្ធខ្ញុំធ្លាប់មាន moment ហ្នឹងតែវាម្ដងថ្នាក់ថាលះបង់អស់ពីខ្លួនតែយើងលះបង់អស់កំឡុងកាយចិត្តយើងព្រិចខ្លួនឯងមែនខ្ញុំបាត់ធម៌ពុលដល់អស្ចារ្យមួយហ្នឹងតែបន្ទាប់ពីខ្ញុំត្រឡប់មកស្រឡាញ់ជីនីស្រឡាញ់អីវិញបែបចក្រវាលក៏នឹកឃើញជីនីក៏នឹកឃើញជួយអ្នកណាកុំឲ្យលើសខ្លួនយើងគិតអ្នកណាកុំឲ្យលើសខ្លួនឯងស្រឡាញ់អ្នកណាកុំឲ្យលើសខ្លួនឯងពឹប
ธรรมปุลสรบถวยกุลจ้าธรรมปุลสรบถวยกุลจะมันทานแน่นาได้เพลิดเพลินไอ้เนี่ยบัตรธรรมปุลมวยบัตรธรรมปุลมวยจ้าบัตรมวยมองจ้าจึงอดบานเต้แต่ปัจจุบันโจลน้องเมเรียนนี่ได้จึงโยคีตีมวยว้าป้าบ้าคัมแบกอันนั้นกับปนนักเอ๋อืมบ่ายปีไงนักเอ้ยสายนักมันเธอหมกอัดอ้อยนักเอ๋หมัดนักเอ๋ฮะอุบายเนี่ยบ่อยอันนั้นปนนะจังกูนกูนก็ปั๊บท่าไม่ยัยตูซับโดยกลอกมอมอุ้ยก็มียัยตูซับอวกประเดนไทยอ่ะก็มีแหละขนาดไว้ได้ยัยตูซับแล้วหดดอกได้ลุกก็มีในจ้ะประเดนก็สลันไปเลือกลุ่นยังเคยจะสลันอุ้ยนักประเดนนี่นู่นแม่แต่อัดสลันจะเลือกลุ่นไอ้ไงจ้ะคลาจ้ะเคยแต่ไม่รู้จังแม่นะแต่แค่โอ้ประเดนเจนจนเจนจนเจนจนจนแม่แต่เราสลันเลือกลุ่นไอ้ไงจ้ะอ๋อสลายเลือกลุ่นไอ้นี่อดบานนี่มาเกิดนี่จ้ะกัดตกอ่ะจ้ะมันนึกใส่แต่สลายไปได้เลือกลุ่นไอ้กัดตกไอ้อดบานนี่จ้ะไอ้ละมอมสลายไอ้ละมอมไอ้สมาร์คลุ่นยังจ้ะไอ้สมาร์ยังก็สลายเก้ยังก็สลายลุ่นไอ้เนี่ยยังเถื่อนจังอ่ะแต่หินเลือกแต่เวทนี้นะเนียงจ้ะดังตึกพเนจัยจ้ะจังยังถ่อมดาถ่อมดาแบบสมาร์ยังแต่ตรงเวอร์ยังคือสลันไอ้ทอมดาไอ้ยูจะตกได้ไอ้ทอมดาจ้าวิจังประเดี๋ยวปนย้ำสนัดสนาเหมือนคณีจราอ่อนจ้ามีเพียบสนัดสนาเมียนการเลงสายจราอ่อนโดยมดจังคณีใหญ่ได้ไอ้โอ้สนัดสนาในนุจราอ่อนจ้าเมียนการยูจะตกได้จราให้ย้ำจะมันดึงเลงจราอ่อนบางปองเคยย้ำจังย้ำเลงจราอ่อนประเดี๋ยวย้ำก็เลงจราอ่อนได้จ้ากับพลายย้ำบัดเฟอร์ตัวกับพลายแบบสงวนมวยเตี๋ยวกับบ้านไปยมก่อนจังไหนอ๋อพญากระเตี้ยตุ๊กเคยตาคนอดดังหนักเกอคนอคนตัวมันสะแต่คนตัวบดลังงี้มันจ้าจ้าเมื่อสายเอเกสะเธอกระเตี้ยตุ๊กจ้าจังแคปซันบ่อยเยิ้งใบทามาปลอ่ะใบวิธีดักทามาปลขนมครุ่นเนี่ยดำใบสรบเตี้ยลอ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 ยจ้าลอยคือสำคัญจ้าลอยคือสำคัญมีลอยมีเอาไว้กรบยางจีจราอ่อนเหม็นตังอ้อยจ้าแต่ลอยถวยชีวิตยังสกสบายลอยถวยยังมีเยียดจราอ่อนลอยถวยยังช่วยเนี่ยตะไต่บ้านลอยถวยยังอาจเต็งเอาไว้ได้ยังปรารถนาจ้าอันนี้ลอยถวยยังมีกิตติยุแต่มีเนี่ยคละมีลอยมีกิตติยุก็มีอันนั้นยังทิพย์ชาวคละอันนั้นบัดยมมาเปรียบเทียบไปจ้าวีติดตัวจ้าแต่จองปรับท่าลอยคือสำคัญแต่ลอยคือเจียวไว้แต่สรบงี้แต่เนี่ยกูแต่ดังปรุงมันเดิมมันเนี่ยการเมาเนี่ยนะก็มีมกรบอการเงียบเพ้อเรียงคลุ้นตามสมาชีโวระบอเนี่ยจังมนุษย์ลมดับไปพบโลกตายแต่เหนื่อยจ้าย่อมก็แต่ตัวดังท่าลอยวีสรบงี้สรบงี้จึงกระไดศอกสรบงี้จึงเอาเนี่ยนามันเนี่ยมาโดนจัดยิงสรบงี้จึงยิงแต่พลักประตูเนี่ยนามันเนี่ยสรบงี้จึงถอยยิงสกปรกเพียบละอ๋อที่สรบงี้จึงเกย์หายเนี่ยตระดังทาลอยคือเจี๊ยเหม็นตระดังไงเนี่ยทรวบดังไงปวดทรวบใจเลยแต่ฉอนดองลอยคือจะทำมาปนทำมาปนคือจะลอยก็ไล่น้ำมีบันดมทำมาโป้ครั้งลอยรถเตอร์ตีนุเถอะ the money is energy จำมาเนี้ยลอยคือจะทำมาปุ๋ลลอยคือจะสมบัติโดเนียกันลอยคือจะทำมาปุ๋ลดาวุลทำมาปุ๋ลคือเปลี่ยนทำมาปุ๋ลคือวุลบางปอนเมื่อตึกกลายน่าได้นึ่งอดมีทามาปลจะร้อนเวิลตึกนั้นนึ่งสวยคลายจะตึกเขาเปราะก็ได้ตึกได้เวิลคือจะตึกได้มีทามาปลละอ้อจ้าทามาปลละอ้อจ้า
ទឹកហ្នឹងនឹងមានសភាពល្អថ្លាត្រូវអត់ចាអញ្ចឹងគេឲ្យយើងដឹងថាទទួលដឹងណាយើងគ្រប់គ្នាទទួលដឹងថាលុយគឺជាធម្មពលចាលុយគឺជាធម្មពលធម្មពលគឺជាលុយអញ្ចឹងសួរថាក្នុងខ្លួនមនុស្សតើយើងទៅរកធម្មពលពីណាធម្មពលមានតែនៅក្នុងខ្លួនយើងមកកកោកមកក្តីតែសួរថាយើងចេះទាញយកមកប្រើអត់ប្រឡេយរឿងលុយអត់បានស្រូបលុយអត់បានទៅតែខ្វះខាតអានេះគឺជារឿងពិតរឿងខុសដាស់ចិត្តសតិទៅដឹងហ្នឹងចាអញ្ចឹងនៅពេលដែលយើងជាអ្នកដែលរៀនច្បាប់ស្រូបទាញយើងគួរតែដឹងចំណុចផ្សេងផ្សេងដែលតាក់ទងនឹងលុយដាស់ចិត្តសតិនេះគឺនិយាយរឿងលុយច្រើនចាអញ្ចឹង3វិធីដើម្បីដាស់ធម្មពលអ្នកដើម្បីស្រូបទាញលុយគឺធម្មពលទី1គឺមាននៅក្នុងខ្លួនអ្នកគឺអ្នកឃើញអត់នៅពេលដែលយើងរលុយអត់សូវបានចាប់ផ្ដើមបើមនុស្សធម្មតាគេហៅយោអូនដាក់ណា slow motion លុយចូលអត់មើលតែខ្លួនយើងទៅដឹងហើយនៅពេលដែលយើងមានអារម្មណ៍ថាយើង slow មែនតើអត់សូវមានកម្លាំងកំហែងធ្វើអីក៏ដូចអត់មានធម្មពលអីក្នុងខ្លួនណាយើងដឹងខ្លួនឯងស្រាប់លុយអត់ចូលទេត្រូវអត់លុយអត់ដាច់ទេត្រូវអត់អត់មានភ្ញាក់ផ្អើលនៅក្នុងខ្លួនវាដូចគ្មាន energy អីទាំងអស់ត្រូវអត់វាបាន extract លុយហើយថ្ងៃណាដែលយើងបែបអូស្វាហាប់ណាអូរំកឆកជីងនូនីណាត់ស្រាប់តែលក់ដាច់ខ្លាំងចាយើងធម្មពលដែលអ្នកទទួលដឹងទី1គឺធម្មពលនៃការនិយាយចឹងបើសិនជាយើងចង់ខ្លាយជាធម្មពលដែលស្រូបលុយបានយើងត្រូវតែមានធម្មពលនៃការនិយាយធម្មពលនិយាយរឿងលុយនិយាយបែប high vibration អញ្ចឹងអ្នកខ្លះបែបអូយលុយអូយពិបាករកហត់នឿយនឹងការរកលុយនេះធម្មពលដែលយើងដាស់បានយើងសាងបានអញ្ចឹងនៅពេលដែលយើងដឹងថាអ្វីទៅជា high vibration នៃការនិយាយរបស់យើងដូចម៉ែរួចតែនិយាយថាបើអ្នកចង់ស្រូបលុយបានអ្នកត្រូវនិយាយរឿងល្អល្អតាក់ទងលុយអូយលុយរកងាយសบายសบายលុយហុយចូលមកបែបកាឈិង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 ចូលហើយចូលទៀតចូលហើយចូលទៀតចូលបែបអាប់ដានកណត់ត្រូវអត់តែអ្នកខ្លះចង់សូបលុយបានតែសួរថាធម្មពលនៃការនិយាយគឺអីគេអូយពិបាករកលុយណាស់លោកអើយហេតុអីពិបាករកលុយយ៉ាងនេះហេតុអីអត់លុយនឹងវាក្រវេទនាយ៉ាងនេះទទួលដឹងថាពេលអត់លុយវាក្រវាវេទនាតែអ្នកត្រូវដឹងថាបើសិនជាអ្នកចង់ស្រូបទាញវាបានអ្នកអត់អាចនិយាយពាក្យហ្នឹងទេតើម៉ែរួចប្រាប់ថាអ្នកត្រូវដូរភាសានៃការនិយាយប្រើភាសាចក្រវាលដើម្បីអីគេទាញធម៌ពលអ្នកឲ្យវាឡើងដើម្បីជាមេភ្លើងដើម្បីដាស់ធម៌ពលលុយឲ្យវាមកដោយសម្ដីរបស់យើងនៃការសូបទាញអញ្ចឹងមិនម៉ែរួចតែនិយាយថាបើសិនជាអ្នករៀនច្បាប់សូបទាញហើយមិនបដូរឬមាត់អ្នកនៅដដែលនៅតែនិយាយដដែលតែមាត់ថាខ្ញុំរៀនច្បាប់សូបទាញតែអ្នកនៅនិយាយរឿងលុយធម្មពលបែបទៀបធម្មពលនៃការនិយាយរបស់អ្នកមិនមែនជាធម្មពលដែលស្មើលុយឬលើលុយទេអ្នកស្រូបអត់បានអញ្ចឹងបានគេថាបើចង់ស្រូបទាញលុយអ្នកត្រូវធ្វើធម្មពលខ្លួនអ្នក vibration អ្នកឲ្យស្មើលុយឬលើលុយទៀតបើលើលុយអ្នកចាប់ងាយហ្មងអ្នកខ្លះនៅក្រមអ្នកចាប់មិនបានចាប់អត់បាននៅស្មើស្រូបបាននៅលើចាប់បានស្រួលដោយសារអីគ្រាន់ឃើញលុយញ័រសាច់អស់គ្រាន់លុយឃើញគេផុសអូជាតិនេះមានវាសនាអត់ឃើញលុយម្ដុំអូមានវាសនាកាន់ទៅយើងអ្នកមើលឃើញអត់ថ្ងៃណាមួយអ្នកនឹងស្រូបបានក្រឹកក្រឹក
ដូចខំពីមុនអីសួរមុនដែរស្គាល់លុយសែនអត់អត់ទេមួយខែសល់លុយប៉ុន្មាននិយាយត្រង់មួយខែយ៉ាងច្រើនមិនដល់ 5,000 អឺមិនសល់$100ដុល្លារជាងហើយអាហ្នឹងត្បិតត្បៀតញ៉ាំអត់ហ៊ានចាយប្រទេសផ្ដាសដើរហើយណាចូលក្លឹបក្លឹបអីអត់ទេអឺអញ្ចឹងសួរថានៅពេលដែលបើកចិត្តភាសាចក្រវាលមកបើកធម៌ពលនៃការនិយាយមកធ្វើខ្លួនស្មើលុយឬលើលុយឧបមាថាយើងប្រាថ្នាលុយ100,000ដុល្លារយើងនិយាយថាអូយលុយ100,000ច្រើនណាស់ខ្ញុំគ្មាននិស័យអានឹងមានអារម្មណ៍ថាម៉េចធម៌ពលអ្នកនៅក្រោមលុយចុះបើអ្នកថាអូលុយ100,000ណារកបានបែបងាយងាយសบายសบายចាំមើលចក្រវាលចាត់រៀងមកដល់មុខផ្ទះហ្នឹងមានអារម្មណ៍ថាម៉េចយើងរៀងលើលុយទេណាយើងរៀងស្មើលុយលើលុយហ្នឹងណាលើលុយចំនួនប៉ុន្មាន100,000ព្រោះយើងនិយាយស្រួលហ៎យើងនិយាយថា100,000បាប់ស្រូបមកងាយងាយសบายសบายអូនៅក្នុងលូតែបន្តិចចក្រវាលចាត់រៀងដល់មុខផ្ទះពោពីអីលុយចាក្នុងលោកនេះសម្បត្តិហោហៀចក្រវាលគឺជាចក្រវាលដ៏ស្ដុកស្ដំបរិបូរតែខ្ញុំប្រាថ្នាចំនួនប្រមាណចក្រវាលគង់រុញមកប៉ុណ្ណឹងងាយងាយសบายសบายអរគុណទុកឲ្យអរគុណលុយ100,000ចុះថ្ងៃនេះមានតអ្នកតសើអាវអញ្ចឹងមកពីដុល្លារឯងកូនឯងមកនោះហើយនិយាយរឿងលុយចៃដន្យអីម៉ែអឺມັນបំណងថានិយាយរឿងលុយណាហេតុអី content គេនេះលុយអាវត្រូវគ្នានេះតិចតិចកបោកមកទៀតបើកក់បដ ாய் ហ៎បបដុល្លារអញ្ចឹងມັນយើងព្យាយាមធ្វើស្លាកសញ្ញាឲ្យយើងឃើញមានអារម្មណ៍ស្និទ្ធស្នាលនឹងលុយឲ្យអ្នកបានចាប់នៅលុយអីគេលុយសែនតែឲ្យអ្នកទទួលដឹងថាវាមិនមែនលុយសែនទេវាជាលុយប៉ិតវាជារបស់ប៉ិតដល់ទៅពេលយើងអូយសែនសែនយើងមានតែលុយសែនលុយសែនយើងមានសិទ្ធកាត់ទៅលុយសែនតែលុយប៉ិតយើងអត់មានសិទ្ធកាន់អានេះធម្មពលយើងធ្លាក់ដល់បាតដាល់យើងឃើញភាពជោគជ័យរបស់គេយើងឃើញគេកាន់លុយទាំងដុំយើងតែតែគិតថាខ្លួនយើងវាទូចទៀតទូចប៉ណ្ណេះចំនួនទឹកលុយនឹងយើងគ្មានវាសនាខ្ញុំសូមឲ្យអ្នកអូសឃើញលុយអ្នកណាការកាន់ការទិញរបស់អ្នកណាសូមឲ្យអ្នកគិតថាយើងក៏មានសិទ្ធិដែរពេលវេលាមកដល់ចក្រវាលចាត់រៀងតែវា include មានន័យថាវាក៏នៅក្នុងក្របជើងពានរបស់យើងនេះណាវាស្ថិតនៅក្នុងក្របជើងពានរបស់យើងតើជើងពានយើងរិចប៉ុណ្ណាដែរណែឃើញទេវាតាក់ទងរឿងជើងពានជើងពាននៃលុយជើងពាននៃការជឿជើងពានដែលយើងបានពង្រិចហើយថាខ្លួនយើងនេះវាស័កសមនឹងចំនួនប្រមាណតន់ណាចុះថ្ងៃមុនបែបបាននិយាយថាជើងពាននៃការផលិតអវ័នមកលក់ចាជើងពានអ្នកប្រមាណអូអានេះសំខាន់នឹងហើយតួស្រូបពិតប្រកបខាងក្នុងបោកនឹងធម្មពលមាត់ដែលយើងបានហៅធម្មពលយើងវាតឹងដល់ប្រសងបដងប្រសងបដងប្រសងទៅជាមួយគ្នាពុបទៅមានមុខមាត់ជីវិតរបស់យើងម៉ែរួយនេះសួរថាបើមិនពង្រីកជើងពានតាំងពីនៅផ្ទះ134ឈ្នួលគេសួរថានឹងមានមុខមាត់ជីវិតថ្ងៃហ្នឹងអត់ខ្ញុំពង្រីកជើងពានខ្ញុំតាំងពីផ្ទះល្វែងរហូតដល់ផ្ទះវិឡារហូតដល់ផ្ទះធំមួយហៅថាអាហៅភូមិគឺបានអញ្ចឹងចាដោយសារអីការពង្រីកជើងពានការនិយាយដែរឡើយឮខ្ញុំនិយាយអត់អូផ្ទះនេះមិនមែនជាផ្ទះចុងក្រោយរបស់ខ្ញុំទេខ្ញុំមានផ្ទះធំផ្ទះនេះអាផ្ទះនៅបរិញ្ញគោខ្ញុំអត់ដឹកគោអីទាំងអស់អ្នកទាំងអស់គ្នាស្ដាប់មើលធម៌ពលនៃការនិយាយរបស់ខ្ញុំខ្ពស់ប៉ុណ្ណាទាំងរោតេដីលុយទិញគ្រាន់តែតង់តែខ្លួនឯងមិនទាន់បានទិញដីម្ដុំនឹងធ្វើផ្ទះខ្ញុំបោះសេចក្ដីទៅភ្លាមផ្ទះនេះចដាបាច់តុបតែងហើយខ្ញុំនិយាយមុខឡាយទៀតខ្ញុំមកតុបតែងផ្ទះនេះព្រោះខ្ញុំនឹងមានផ្ទះដែលធំជាងនឹងគឺរឿងល្អល្អអូជំរាបសួរអងរឿងល្អល្អចូលជីវិតចាំខ្ញុំបានតុបតែងផ្ទះខ្ញុំប្រាប់ទៀតខ្ញុំបោះសេចក្ដីខ្ញុំហ៊ានទៀតថាផ្ទះនេះវាមិនមែនជាផ្ទះដែលខ្ញុំនៅរហូតទេខ្ញុំនៅបណ្ដោះអាសន្ននេះមើលមាត់ខ្ញុំមើលតែពេលហ្នឹងខ្ញុំមានវីដេអូមានផុសតាំងមិនចេះតែនិយាយផ្លយៗទៅណា
ទាំងមិនទាន់បានទិញដីទាំងមិនទាន់បានឃើញនៅរូបរាងផ្ទះទាំងមិនទាន់បានរកកន្លែងឋាននឹងទៅចតនៅតាណាផងតែដោយសារជើងពៀនយើងអត់រីកត្រឹមហ្នឹងឯងយើងបរិចធំជាងហ្នឹងទៅហើយទៅចេញជាមុខមាត់ជីវិតបែបនេះខ្ញុំត្រូវតែមានមនុស្សនៅជុំវិញខ្លួនខ្ញុំឆ្វេងស្ដាំគ្រប់យ៉ាងសេវាកម្មមកដល់ផ្ទះយើងគ្រប់ផ្នែកទាំងអស់ដោយសារអីទី1 high vibration នៃការនិយាយនេះធម៌ពលនៃការនិយាយយូរទៅវាពង្រីកធ្វើឲ្យចិត្តយើងជឿហើយក្នុងចិត្តយើងនឹងវាលះវាជឿដែរទៅមាត់យើងនិយាយចេញមកអញ្ចឹងវាបដំប្រសងគ្នាដល់ទៅពេលយើងចង់មានភាពស្ដុកស្ដំយើងចង់ស្រូបលុយបានសំបីតែនិយាយរឿងការស្រូបលុយប្រមាណយើងមិនហ៊ាននិយាយផងតែយើងទៅស្រូបអាធម្មពលស្រូបលុយនឹងយើងស្រូបមកពីផ្លូវណាមុខរបរដែលយើងធ្វើនឹងយើងមិនហ៊ានទាំងនិយាយផងហ្នឹងថាវានឹងលក់បានប្រមាណវានឹងលក់ដាច់អញ្ចឹងមកខ្ញុំតែនិយាយថាភាសាចក្រវាលជារបស់ហ្វ្រីនិយាយទៅបើសិនជាយើងនិយាយខ្លាចគេសោកឲ្យយើងយើងនិយាយតែជាមួយខ្លួនឯងយើងសេវថកជាមួយខ្លួនឯងជាមួយភាសាដែលវាខ្ពស់ពង្រីកជើងពានរបស់យើងព្រោះការពង្រីកជើងពានវាមានទាំងពង្រីកក្នុងចិត្តនិងពង្រីកនៃការនិយាយចានិយាយឲ្យគេឮគេបូលីគេជន់កែងយើងគេសោកឲ្យយើងទាំងលទ្ធផលមិនទាន់មានយើងក៏មិននិយាយឲ្យគេឮយើងនិយាយទៅជាមួយអ្នកណាដែលអាចនិយាយបានឬយើងសេវថកជាមួយខ្លួនឯងមុនគេងើបពីគេងដេកដើរឈរអង្គុយយើងសេវថកនិយាយជាមួយខ្លួនឯងនិយាយជាមួយខ្លួនឯងតែម៉ែរួយហ៊ាននាងខ្ញុំហ៊ានខ្ញុំមិនដឹងថាខ្ញុំទៅធ្វើអីបានខ្ញុំហ៊ានសម្បើមិនរៀនច្បាប់ស្រុកទីដបវិលះសាហាវខ្ញុំនិយាយគ្រប់រឿងដែលខ្ញុំចង់ធ្វើហើយបងប្អូនទៅស្ដាប់វីដេអូចាស់5 6 7ឆ្នាំមុនខ្ញុំបានសម្រេច90%ដល់10%ហើយដល់បានសម្រេចខ្ញុំមិនដឹងថាយកភាពហ៊ានពីណាមកឯងឡានផ្ទះបើក្រុមហ៊ុននិយាយតង់ពីមិនទាន់បើក្រុមហ៊ុនរហូតបើក្រុមហ៊ុនចឹងមិនថាយើងត្រូវសង្កេតនៅសម្ដីរបស់យើងតើអ្វីទៅជាភាសាដែលយើងនិយាយតាក់ទងលុយបើយើងចង់ស្រូបទីលុយបានយើងនិយាយប្រាក់អីយើងនិយាយបែបហត់នឿយអីអូលុយគ្រប់បាតគ្រប់សតាងតើរួមតើវាបានមកវាត្រូវហូញើសដល់កែងជើង Yes យើងនឹងហូញើសដល់កែងជើងមិនបានលុយមួយមិនសើមិញអស់បាត់ចាំលុយស្រូបងាយបើយើងនិយាយថាស្រូបងាយនិយាយជាប្រចាំធម្មពលនឹងស្រូបងាយតែបើនិយាយថាអូឥឡូវស្រូបទេនឹងពិបាកស្រូបដូចពិបាកដល់អារឿងល្អបើរឿងអាក្រក់និយាយស្រូបងាយ Yes មិនយូរប្រហែលអ្នកនឹងស្រូបតែរឿងអាក្រក់មកងាយបំផុតតែរឿងល្អល្អអ្នកស្រូបបានបបាក់ពិតមែនបំជឿអ្នកសាកនិយាយអីឲ្យលើសពី21ថ្ងៃអ្នកនឹងមានមុខមាត់ជីវិតដូចការនិយាយរបស់អ្នកជាងបានខ្ញុំមិនសូវហ៊ាននិយាយអីដែលអាក្រក់អាក្រក់អីនិយាយរឿងជំងឺឈឺថ្កាត់នូនីណានអីខ្ញុំសឹងថាតែម្ដងក៏ខ្ញុំមិនចង់ហ៊ានបំពេញនៃការនិយាយខ្ញុំស្ដាប់ខុសថាមានគេថាខ្ញុំជាមនុស្សលោភលន់មនុស្សយើងខុសគ្នាអ្នកខ្លះគាត់អត់យល់គាត់គិតថាខ្ញុំលោភគេថាយើងលោភលន់បើយើងមិនលោភយើងបាច់ខ្វល់ទេគោលដៅរបស់យើងលោភមិនលោភយើងរៀនច្បាប់ស្រូបទាញដឹងឲ្យអ្វីទៅលោភអ្វីទៅមិនលោភអ្វីដែលលោភពិតប្រាកដគឺខ្លួនយើងឯងអ្នកកហល់កហាយឯងតែបើសិនជាយើងជាមនុស្សដែលមានគោលដៅដូចខ្ញុំអញ្ចឹងអ្នកខ្លះគេថាខ្ញុំលោភចង់បានមួយហើយទៅបានមួយទៀតអត់ទេខ្ញុំគិតតែរបស់លោកនេះហ្វ្រីតែយើងដឹងស្រាប់ហើយលោភនៃច្បាប់ស្រូបទាញគឺក្នុងនៃបែបម៉េចមិនមែនការចង់បានរបស់យើងជាមនុស្សលោភទេត្រូវអត់ដូចខ្ញុំនៅសុកសុកបែបចង់មានផ្ទះធំតំណំខ្ពស់ចាដឹងវិធីគេងលក់អអឺចាំចាយតាមក្រោយខ្ញុំទៅមិនបានស្រាវជ្រាវវិធីឲ្យគេងលក់ងាយស្រួលគេងលក់លឿនចាតែថ្ងៃនេះមិនដឹងថាតន់អត់ទេណាសុំពួយ3ខីទៅបានមួយខីហ្នឹងចាំយើងសួរថាក្នុងលោកនេះអ្នកណាមកកំណត់ភាពថាយើងលោក
អ្នកខ្លោឲ្យតាលីឲ្យតាលឺថាមនុស្សចង់បានច្រើនថាលោភមែនទេលោភនៃច្បាប់ស្រូបទាញអ្នកទាំងអស់គ្នាដឹងឲ្យលោភបែបម៉េចនៃច្បាប់ស្រូបទាញបោកលុយច្រើនស្អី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 ត្រេកត្រអាលពេកអាហ្នឹងវាខ្លាចជាអារម្មណ៍លោភមិនមែនគ្រាន់តែយើងប្រាថ្នាច្រើនប្រាថ្នាខ្ពស់ចង់បានខ្ពស់លោភមែនទេមែនទេចាមនុស្សយើងមានសិទ្ធិមានមហិច្ឆតាតាមបេះដូងអត់មានអ្នកណាអាចមកកំណត់ភាពលោភរបស់យើងជំនួសយើងទេហើយលើក្នុងលោកនេះវាមិនមានពាក្យថាលោភទៀតអាចបកការចង់បានវាហ្វ្រីដូចខ្ញុំអញ្ចឹងខ្ញុំមានប៉ុណ្ណាហើយអ្នកខ្លះគេថាប៉ុណ្ណឹងគ្រប់គ្រាន់អត់ទេខ្ញុំនៅមានគោលដៅបន្តទៅទៀតដែលជាមហិច្ឆតារបស់ខ្ញុំតែខ្ញុំទៅដោយសន្សំមានសន្សំអីអត់ត្រូវការសន្សំទេបែបលឿនចាព្រោះអីតាមាត់យើងថាលឿនលឿនទេត្រូវអត់បំមាត់យើងកំងថាយឺតវានឹងយឺតទេណាទៅបែបសន្សំសន្សំដូចក្តាមវាក៏បានអត់ដល់តាមាត់ទេខ្ញុំត្រូវការបែបលឿនលឿនឆាប់រហ័សចាក់ក្បាលគង់ចាត់រៀងលឿនលើសពីការគិតលើសពីការកំងលឿនជាងការគិតលើសពីការកំងឃើញទេយើងត្រូវដាក់ពាក្យឃើញអត់បងប្អូនចំណាំមើលបងប្អូនជាអ្នកសង្កេតបងប្អូននឹងសង្កេតមកពាក្យមកពាក្យមកពាក្យគឺវាជាពាក្យភាសាវិជ្ជមានភាសាបូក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 ភាសាដែលមានធម៌ពលខ្ពស់អញ្ចឹងឲ្យយើងត្រឡប់ចាប់ពីថ្ងៃនេះទៅយើងឆែកភាសាតាក់ទងនឹងលុយសូមអ្នកប្រើតែភាសាស្រូបលុយលុយចូលមកងាយចូលមកសុបាយចូលមកបែបងាយងាយសុបាយសុបាយលុយចូលមកគ្រប់ទិសទីអញ្ចឹងបានគេឲ្យយើងទៅស្ដាប់ programចាស្ដាប់ program ដែលស្ដាប់ឯងលុយខ្ញុំស្រឡាញ់លុយលុយស្រឡាញ់ខ្ញុំលុយគ្រប់តកូលនៅក្នុងលោកនេះកំពុងតែរត់មករកខ្ញុំហើយវាសំខាន់ទៀតមកធ្វើឲ្យយើងអាចស្ដាប់ program ហ្នឹងហើយយើងមនោទៅតាមបាននៃការ program ហ្នឹងទៀតគឺពិសេសហ្មងចាហើយលុយនឹងរត់រោតអ្នកណាដែលមានធម៌ពលតែប៉ុណ្ណោះធម៌ពលខ្ពស់ទៀតធម៌ពលទៀបរត់អរោទៅដល់អីធម៌ពលទៀបអ្នកកំពុងធ្លាក់ផ្លូវអ្នកកំពុងអារម្មណ៍ខ្វះខាតលុយរត់ចេញមិនត្រឹមតែមិននៅមិនរត់ចូលទេថែមទាំងបច្ចេកគ្នារត់ចេញនៅពេលដែលអ្នកមានអារម្មណ៍ខ្វះខាតត្រូវអត់អូខ្លាចអស់លុយតន់ណាដែលឃើញអ្នកដែលខ្លាចអស់លុយថាអពុលពេលនឹងទៀបលុយរត់រត់ចេញលុយរត់តែបាប់ត្រូវចំណាយចាយវាចាយអត់គ្រប់ខ្វះទៀតអញ្ចឹងបានហាអារម្មណ៍ខ្វះខាតនេះសំខាន់ណាបើធ្វើអារម្មណ៍ស្ដុកស្ដំបានអ្នកស្រូបលឿនបានទេបានមកក៏បានមកគ្រប់ចាយដែរបានមកទាំងតឹងទ្រូងមកបានមកទាំងតឹងទ្រូងអូខ្ញុំឆ្លងកាត់គ្រប់ moment ទាំងអស់មានលុយក្នុងកងច្រើនប៉ុណ្ណាអារម្មណ៍ខ្វះខាតកងចេញអស់អាលុយចាស់ក៏ចេញអាលុយថ្មីក៏មិនចូលខ្ញុំយល់អារម្មណ៍ហ្នឹងខ្ញុំថាអារម្មណ៍ខ្វះខាតនេះសាហាវដែលម៉ែជ្រុះបាត់ទាំងដុំទាំងដុំកូនធ្លាប់ឃើញអត់វាអញ្ចឹងចាខទី2ចាខទី2អញ្ចឹងនិយាយបែប high vibration ចាខទី2គឺគេថាបើសិនជាអ្នកចង់ឲ្យប៊ូតធម៌ពលអ្នកឲ្យឡើងមកអ្នកអាចប្រើដង្ហើមដង្ហើមរបស់អ្នកក៏ធ្វើឲ្យអ្នកមាន high vibration បានដែរដូចធ្លាប់រៀនខុសអីដកដង្ហើមដើម្បី release ចាំបានតែដឹកធ្លាប់អឺចាអញ្ចឹងនៅពេលដែលគេមានយើងមានអារម្មណ៍ថាធម៌ពលយើងធ្លាក់ចុះslow motion ហៀងមួមងហៀងមិនសូវជារីករាយធម្មពលចាប់ដើមធ្លាក់ណាហ្នឹងមានទុកកង្វល់ច្រើន stress អានេះគឺធម្មពលនៅក្នុងខ្លួនយើងដែលយើងអាចបញ្ចេញមកបានពេលហ្នឹងសុទ្ធតែជាពេលចូលពេលដែលបង្អាក់លុយធម្មពលទៀតណាគេឲ្យយើងព្យាយាមដកដង្ហើមចូល
Vênh vênh dứt dứt. Hãy đọa chanh vênh vênh. Tại miền bà giàu chứ, à đọa đằng hàm chô. Bùa bào. Đọa đằng hàm chanh bùa sạp bệt nâng á. Bọc bọn riêng thơ á. Sự bây giờ dân riêng chứ riêng có trâu bẹp bọn đằng hàm nâng khăn á. Kéo dân chết tự biết đằng hàm chanh. Chà. Đọa đằng hàm thông nâng á. Đọa đằng hàm thông giật nâng. À nâng mục sở nhà cừu thân nạ mong á. Chứ mà nâng sốc sốc kê chô chất ở dân. Cực ấy mà chanh. Anh đang release ấy nè. Anh ấy sang ấy kế nè. Dân riêng bị bay rồi. Miền Phlịch bạch ấy. Phlịch bạch ấy. Bạc tham ở Pol Srop tiên cực tư. Ấy nhờ chăm mặt bán ấy khó ấy mua. Phlịch bạch ấy. Phlịch bạch ấy. Tại tôi nâng cao đọa đằng hàm ấy. Cứ mà nâng cao release. Liên tham ở Pol không mà. Chà. Chẳng đi cứ chỉ ca liên tham ở bộ khám áo hay sang tham ở bộ lỡ lỡ ở dường. Nên bây giờ dường đọa tầng hàm ở bên suối bà lê nhỏ vì thua dường miên ả rộng lỡ. Dường chắp bà đàm hiểu miên cả lăng nghe. Chà. Chẳng nên bây giờ dường miên cả lăng hay ở dường nơi kết đó. Lôi cực sinh lực. Đại vì dường miên ả rộng. Nè tầng ốc nha đó là moment mùi. Nè tầng ốc nha kết thả dương chú quốc nâng lối cơ thả bàn đây. Đừng nhông cao bì bòn đọc bầm bầy. Chạp đám ảnh đi vọt cho bắp sổ tiên búp. Đế đào chồn côi cứ khlân lùi. Xâm lên lùi. À rộp chạy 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 đó thả nạ tự tinh mà xin mà rộp lùi á. Chà. Ta công đó thả nạ tự tinh mà xin đối nhông cơ bàn đây. Tại bên nó nhìn từ tôi qua thì em crazy cho mùi lôi mình tên. Tại rõm lõ nó. Tại bóng bóng nó mẹ. Mà bà bệnh bệnh này. Chà. Mùi bà bệnh bệnh này. Một cổ bó chạc vá chạch riêng. Một cổ bó. Ao dương trâu phần là tập hóa. Điêng. Rồi hốt đó dương. Mình lôi bệnh này. Nhưng chưa thả can năng á. Bà xanh dìa cầm lắng sổ tiên bảo nhóm tích á. Nhưng mà mình phải tụt đó thế nào này. Tại dương thua cho bắp sổ tin đó mình lẹ khăn. Ok, cụ thả sma thị. Cụ thả đọa tầng hàm. Địch đá chồng cuối. Mình tại biệt thả lối tay ọt bà rõm lốp. Ọt chong bàn, ọt bà rõm chong. Ọt bà rõm khoác hạt bụp. Lối màu mong. Xong rộng này chôn màu. Đói mục rộng bò dương. Chạc quá chặt riêng ốp bà co. Công sợ ở rộ ốp bà co. Mình chạy chôn. Công sợ ở rộ ốp bà co. Cái công chặt chai màu tê. Dương thơ ta chẳng buông mục nó ai là ồ. Hai kê nâng miên ai đi. Ở dương thơ ấy đầy khuôn ai mà. Chà. Cũng ai pra rõm cái chân hay rõm slow motion vậy. Anh đang tụi bay ai đi ấy màu có thơ đây. Chà. Ai đi ấy màu có thơ đây. Hai thao một bộ đầy khăn mới tiếc cứ. Ca sốt đẹp thà lôi liến. Sầm khăn. Nhưng mà thà. Mà vật đầy dân bằng vụ. Sprout bị bằng vụ mong này. Dân bằng bọc. Áo đầm nang sốt đẹp thà lôi liến. Mình nẹ luộc đắt phả hào khăn này. Tại đó tập bê mai rồi ní. Mình bán bằng bọc. Chà. Hồng liềm. Hiền sức ngạc đá. Bụi ấy. Nó bây giờ dân đất đo bịa thả bè cả thả lôi liên sốt búp. Mai rồi bàn bạp mong. Sốt bè cả thả lôi liên ở lôi đó sốt mà đo đo bà màn. Khởi nhé. Vì tệ tôn khá nha. Vì tờ song tơ mùi khá nha mong á. Sốt mà đo đo màn đà lá. Sốt mà đo đo ha sấp. Mà đà lá, pi rôi đà lá, mà rôi đà lá. Nói dung mình ấy ở khuôn anh tờ. Sốt mà đo màn lời. Vì muốn nhầm đặt nông cực nông khó ta. Sốt mà đo ta mà đà lá. À lâu bóng bóng chẳng đạm mán sốt mà nó đọc mán. Chỉ rương bó nẹ tầng ọc nìa. Chỉ sất bó nẹ tầng ọc nìa. Chẳng vị đọc mán. Chỉ nón môn á. Cả đi ô thi chạp thở mà tô thở ấy nâng.
ម្នាក់ម្នាក់លក់ដល់ច្រើនហើយណាម្នាក់មួយថ្ងៃសូត្រ200ចប់111ចប់88ចប់55ចប់យ៉ាងតិចក៏9ចប់ដាច់សាហាវមែនតែទៅពេលវគ្គចុងក្រោយម្នាក់ម្នាក់អត់មានបានប្រូក្រាមរឿងលុយរឿងអីទេតែតែមើលសេដ្ឋកិច្ចធ្លាក់ចុះវាមិនដូចមុននោះនេះណាស់មានណាធ្លាក់ផ្លូវឲ្យរៀលទៅតឡើងវិញតាសួរថាអំបុកឡើងវិញប៉ុន្មានខែទៅឡើងវិញហ្នឹងមិនខាំដោយសារអីថាមពលតាក់តងរឿងលុយធ្លាក់ slow motion អត់មានអីប្រូក្រាមឲ្យជាប់ដិតដាមជាប់ចិត្តផងឥឡូវនេះដាក់ថ្មីឯងសូត្រម្នាក់មួយថ្ងៃមិនបានស្រឡាញ់មិនបានចង់ដោះលុយមិនបានសូត្រប៉ុណ្ណឹងរបស់ free ឥឡូវសួរថារបស់ free ឥឡូវធ្វើអត់ចាំមើលអ្នកណាអ្នកធ្វើមិនអ្នកអ្នកអត់ធ្វើមិនអ្នកខ្ញុំបើសិនមានផ្លូវអីខ្ញុំផ្លាស់ប្ដូរជីវិតស្អីគេខ្ញុំធ្វើដែរតែដល់ឲ្យសូត្រព្រះថាលុយលឿនអ៊ំសូត្រទៅដោះមែនហើយសូត្រភ្លាមអត់ឃើញលុយដោះមកដូចកដោបឬកាពូនហ្នឹងណែវាអញ្ចែវិញមានអ្នកសួរមកកាឃើញសូត្រយូរហើយអឺមានអ្នកសួរគឺខាតទៅឃើញមានអ្នកសួរហ្នឹងគឺអីគេអារម្មណ៍ខ្វះខាតសូត្រអវលចាំមើលអងអង្គុយមើលហ្មងអញសូត្រសម្បញ្ញាមានអាចសង្ឃិមប្រមាចាំទេវាស្វេយកប្រជាទេប្រមាចាំទេវាពីលបាមិនមិនបញ្ញោមឡាបងបានមិនទេបើទេបុតមកបថាយវរតយោរកូនយ៉ាងរអិងសាវរតស៊ីរតសាវរនេះពុទ្ធសាមនីមកពុទ្ធសាសវាហុំសម្បញ្ញានេះពឹងពឹងថាឬឬឯណាលួយដោះអត់ជឿហ្នឹងគ្រប់យ៉ាងធ្វើឲ្យមិនជឿស្មើហ្នឹងសរោជំនឿសមអនាគតជំនឿក៏ជាធម្មពលមួយដែរជំនឿមានទាំងជំនឿវិជ្ជមាននិងអវិជ្ជមានបើអ្នកជឿបែបវិជ្ជមានអ្នកនឹងស្រូបបានរឿងវិជ្ជមានមកតែបើអ្នកជឿបែបអវិជ្ជមានអ្នកនឹងទទួលបានរឿងអវិជ្ជមានមកដែរសូត្រហើយសូមឲ្យទទួលដឹងទៀតអានេះខានអត់បានអ្វីក៏ដោយដែលធ្វើហើយមិនទទួលដឹងស្មើនឹងស្ទើរតែទទេដូចខ្ញុំតែប្រាប់អ្នកនរនេះធ្វើបុណ្យឲ្យទទួលដឹងថាខ្ញុំបានធ្វើបុណ្យឲ្យមានអារម្មណ៍ទទួលកុសលផលបុណ្យនឹងទៀតសូត្រព្រះកថាលុយលៀនហើយសូត្រដែលសូត្រឲ្យទៅរួចតែខ្លួនក៏បានផលដែរខ្ញុំជឿសូត្រព្រះកថាលុយលៀនលោកតាត្រឹមមួយឆ្នាំខ្ញុំសល់លុយរាយ10 100 10000 10000ដុល្លារមិនដឹងលុយសល់ពីណាទេម៉ែលុយវាសល់ពីរបរនឹងឯងតែវាសល់បែបខុសធម្មតាវាសល់បែបអភិនិហាវាសល់បែបប្លែកតែវាមកពីណាមកពីមុខរបស់យើងនឹងឯងតន់សូត្រឲ្យទទួលដឹកអញ្ចឹងមិនខ្ញុំតែងតែនិយាយថាសូត្រព្រះកថាលុយលៀនសូត្រឲ្យលុយដោះសូត្រម្ដងដោះប្រហែលឲ្យទទួលដឹងទេណាអថ្ងៃនេះខ្ញុំសូត្រ100ដងលុយដោះគុណនឹង100ឲ្យយើងទទួលដឹងថាដោះបានវាពូនដូចភ្នំមកបានបាច់តរោហេតផលថាអូវាពូនមិនខ្ចវាមកមិនខ្ចអើកាលឃើញអានឹងស្មើអត់ជឿគ្រប់យ៉ាង cancel ស្មើសូន្យសូន្យគ្មានន័យសំខាន់ណាចិត្តថាច្បាប់សរុបទីវាមានច្រើនចម្ពោះខទី3គេថាបើយើងខឹងឲ្យរកកន្លែងណាខឹងក៏ថាមពលធ្លាក់ឲ្យយើងជាយឹមរីលាទី3គឺការ action action យើងដឹងហើយអ្នកដែលធ្លាប់ប្រើខីរំដោយមីនាងឲ្យដឹងហើយចា energy is money money is energyអ
អ្នកដែលអារម្មណ៍ដូចសុនអ៊ូខុងជាពិសេសអ្នកដែលប្រើខីរួមស្រូបលុយលឿនជាងគេទាំងអស់លក់ដាច់ជាងគេទាំងអស់តែខីមួយនេះរឿងហត់ទេណាខ្ញុំបើសិនខ្ញុំដើរទៅណាក៏ដោយទី1ខ្ញុំអត់ភ្លេចរួមទី2ខ្ញុំអត់ភ្លេចសុទ្ធធัวលុយអត់មានស្រកទៅណាតែវាណាស់តែខូចខូចអីខូចតែពេលដើរកន្លះខែអីហ្នឹងបំបត្តិរួមបំបត្តិសោធរអីទាំងអស់គឺធ្វើខ្លួនប្រឡេងគ្មានទទួលដឹងអីទាំងអស់គឺហ្វ្រីចិត្តតេស្អាតគ្មានស្រូបគ្មានប្រើកម្លាំងស្រូបទាញអីទាំងអស់យីអាវបាសសាហាវម៉េលុយស្រកត្រឡប់មកវិញលុយស្រកលុយចូលអត់មានពេលរាប់គេថាប្រមាសុភាវឌីចាលក់ដល់រលទៅរាប់លុយអត់បានចាប៉ានាងបោកបោយចឹងមិនថា energy សំខាន់ណា energy ដែលយើងបង្កើតដោយខ្លួនឯងឃើញអត់ការរួមក៏យើងអ្នកបង្កើតគ្រប់យ៉ាងច្បាប់ស្រូបទាញគឺនៅក្នុងខ្លួនយើងទាំងអស់អត់មានអត់ពាក្យថាច្បាប់ស្រូបទាញឬក៏ច្បាប់នៃធម្មជាតិណារំប្រូក្រាមបានរត់ល្អគុណពាក្យថាច្បាប់ស្រូបទាញច្បាប់ធម្មជាតិមួយគឺវាតាក់ទងតែនឹងខ្លួនយើងខ្លាំងស្រូបរឿងមិនល្អក៏យើងស្រូបលុយបានក៏ជាយើងអារម្មណ៍លោភក៏ជាយើងអារម្មណ៍ខ្វះខាតក៏ជាយើងអញ្ចឹងច្បាប់នៃយើងនេះគ្រប់យ៉ាងមកទទួលដឹងដោយខ្លួនឯងមកយល់ស្វែងយល់តែពីខ្លួនឯងហើយរួមនេះមួយទី1កាត់ទុកកង្វល់ទី2រលះធម្មពលអវិជ្ជមានទី3ស្រូបលុយបានលឿនខ្លាំងតើបអ្នកដែលវក់រួមគឺស្រូបបានខ្លាំងហើយតាហៀងស្រាក់រួមពឹបស្លូហ្មងអញ្ចឹងមិនថាអ្នករួមទៅរួមមកជីវិតបើសិនជាអ្នកចង់រើសផ្លូវលឿនផ្លូវរួមស្រូបលុយប្រូក្រាមអ្នកត្រូវទទួលស្គាល់ថាមួយជីវិតអ្នកត្រូវមានបាសជាប់ខ្លួនដូចខ្ញុំមួយមីនាងអីនេះជារឿងប៉ិនលេខាវៀនស្ទីមផ្សេងលោកដាច់ណាស់ម៉ែអញ្ចឹងសួរអ្នកហ៊ានរើសជំរើសនឹងអត់ហ៊ានរើសជំរើសនឹងទៅប្រាប់ខ្លួនឯងហើយទទួលដឹងហើយណាត្រូវរួមរហូតលុះត្រាទៅដល់វ័យមួយដែលយើងគិតថាខ្ញុំធម្មតាហើយខ្ញុំលេងត្រូវការស្រូបអីញ៉ៃញ៉ៃច្រើនខ្ញុំដល់វ័យចូលនិវត្តន៍អានឹងអូខេសบายសบายបានតែបើថាវ័យកំពុងតាពុះកញ្ជ្រោលស្រូបលុយដូចវ័យយើងនេះហើយអត់បានទេតែបើយើងយកទទួលយកបាននូវលទ្ធផលដែលយើងមកល្មមល្មមហ្នឹងសូខេលើយើងទៀតតែមនុស្សយើងធ្លាប់តាអាបឹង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 នៅសុកសុកទៅស្លូបបាក់តួយកតែអ្នកខ្លះមិនព្រមទទួលយកការពិតមិនព្រមទាញមកវិញទាំងតាំងគួយឆ្ងល់បន្ទោសនិចប្រកយកកើតអានឹងម៉ែក៏មិនដឹងចាអត់ដឹងដឹងខ្ញុំចង់រំដែរឲ្យតែរំបានឲ្យតែរំបានខំយកនោះមកវាយបានកុំរំបានមិនអូយធ្លាក់ផ្លូវតិចខ្ជិលណាអត់បានទេសោះកងត្រាខ
ចឹងបងប្អូនចង់បានស្បែកមុខស្អាតអានេះសុំខាវាជាមួយសរុំហាយ៉ាសម្រាប់បងប្អូនដែលចង់បតឹងខ្លាំងឈុតផុតឈុតសំចៃ30ដុល្លារទទួលបាន 2U Steam Cell 1បូកនឹងសរុំហាយ៉ា1ទទួលបាន 2U Steam Cell 1សរុំហាយ៉ា1ចាឈុតនេះត្រឹមតែ30ទេណាចា discount ពិសេស discount ពិសេសជូនចា discount ពិសេសជូនសម្រាប់បងប្អូនដែលចង់បានស្បែកមុខតឹងខ្លាំងលឿនខ្លាំងហើយបើសិនជាអាចជាមួយនឹងទឹកតប់មួយទៀតហិតតែពិសេស3មុខហ្នឹងណាតែបងប្អូនគិតថាខ្ញុំចង់សន្សំចៃខ្ញុំអត់តន់ចង់បានទឹកតប់យកតែ2មុខនេះសិនក៏បានដែរអញ្ចឹង Steam Cell to youSteam Cell Plyer មានជាមួយនឹងកំពេចមាស 24K បងប្អូនប្រើតែ3យប់ឯងស្បែកមុខមានដូចមានរសរដូចមានស៊ីលីកូនអញ្ចឹងដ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 ឹងមកជាពិសេសជួមអាចរុយបាត់លឿនមែនតើប្រើជាមួយនឹងលេខាវាឬ Pink Diamond Cream ចាពិសេសខ្លាំងអញ្ចឹងខាវារបស់យើងគឺអស់ stock បដាបដាមែនតើហ្មងអស់ stir តែគ្រប់ដៃហ្មងចាចឹងស្តុកថ្មីអ្នកកាត់មិនទាន់អត់ដឹងទេមិនដេញទេមិនដេញទេម៉ែមិនដេញទេចាមិនដេញថាធ្វើយ៉ាងណា Steam Cell មួយខាវាតែ17ដុល្លារបងប្អូនចង់សាករបស់ដែលទាំងមុខសទាំងអាឡុងបាត់ជាប់អាចរុយលឿនលក្ខណៈថាតម្លៃសមចៃអានេះតម្លៃសំចៃ7 10ដុល្លារតែបើថាយក full set ហ្មងមានទឹកតប់មានអីអញ្ចឹង Steam Cell Plyer មកប្រអប់10ដុល្លារ2 18ទិញ2ថែម1ខ្ល้ายជាតំណាងចៃចាយបងប្អូនចំណាយតែ30ដុល្លារទទួលបាន Steam Cell 6ប្រអប់ត្រឹមនឹង Soviet App 6ប្រអប់តែ30ដុល្លារម៉ែប្រម៉ូតឲ្យអ្នកមានអវ៉ាន់លក់អញ្ចឹងមានអវ៉ាន់ឲ្យលក់ណាអមមានលះហើយណាអ្វីនៅក្នុងដៃទៅលក់អស់ចាអញ្ចឹងពិសេសអញ្ចឹងទិញ1 10ដុល្លារ2 18ទិញ2ថែម1 18ដុល្លារពេញ2ថែម1ហ្វ្រីសេវាដឹងជូនទៀតណែសាហាវប៉ុណ្ណេះហើយអ្វីដែលពិសេសបងប្អូនដែលចង់ចូលជាតំណាងចែកចាយហ្វ្រីខត14ថ្ងៃផ្លាស់ប្ដូរជីវិត10គោលដៅនិមិត្តជីវិតសាងខ្លួនពី0ខមមិន30បាន6ប្រអប់ហ្វ្រីខត3បងប្អូនចង់លក់ដល់អត់ដើមទុនខមមិនចង់លក់អត់ដើមទុនចង់លក់អត់ដើមទុនមានការទាញចូលគ្រប់លក់ដល់អត់ដើមទុនឥឡូវនេះអ្នកដែលចូលអត់ដើមទុនចូលលក់មានដើមទុនព្រាតចាទឹកតប់ធូយូចូលជាតំណាងត្រឹមតែ63ដុល្លារតម្លៃពេញ66 discount សោះ63ជូនណាពិសេសណាចា63 63ឯងចាចូលជាតំណាងចែកចាយជាមួយនឹងសរុំហាយ៉ាតែ60ដុល្លារ60ដុល្លារ60ដុល្លារចាតិចទៀតដាក់ប្រម៉ូសិននេះបណ្ដោយទៅវិញហើយជាមួយនឹង Sovi App បងប្អូនដែលចង់បានតម្លៃប្រម៉ូសិនក្នុងឱកាសភ្ជុំហ្នឹងទិញ Sovi App 3ប្រអប់តែ50ឯងតម្លៃបោះដុំជូនសម្រាប់បងប្អូនយកទៅលក់បន្តឬអតិថិជនដែលធ្លាប់ប្រើ3ប្រអប់ទូចនេះតែ50ដុល្លារ3ប្រអប់50បបអប់ថោមកបអប់កន្លះតា50ឯងតម្លៃប្រម៉ូសិនពិសេសជូនអត់ដែរមានណាណាប់ចិត្តណាតម្លៃនេះតម្លៃពិសេសអត់ដែរមានណាចា3នេះតា50ឯងតន់មានប្រម៉ូសិនអ្នកដែលតែងតែសួរថា Soviet មានប្រម៉ូសិនអត់3 50 3ប្រអប់ទូចបអប់ថោមមកបអប់កន្លះចេះ50ឯងចាផលិតផលរបស់យើងគឺស្តង់ដារ ISO ធម្មជាតិ 100% បងប្អូនដែលមានបញ្ហាសបូនលន់សបូនលូនសបូនលៀនឬដងបាទជាពិសេសបងប្អូនដែលមានបញ្ហារាំងនៃការដាក់កងពជាកំណើតធនីជុនគុណភាពចាសប៊ូកក់សក់អីហ្នឹងសិតតអស់ស្តុកអលិញហ្មងចាអើយឃើញខ្លាចហ្មងអវ៉ាន់អស់ស្តុកអស់ស្តុកអស់ស្តុកនេះនិយាយពីអស់អស់ជន់គ្នាមកយោហ្មងនេះបងប្អូនលេងពណ៌ឡើងណានេះនេះមូគៀបមូគៀបចង់ខ្ទេចសក់អស់ហើយតែពេលកក់សក់ស្អាតវិញកក់សក់ស្អាតវិញថ្ងៃខ្លះមូឡើងរួញខ្ញុលបើកក់សាប៊ូធម្មតាទៅហ៎កក់សាប៊ូម៉ៃរួយឃើញមានជាតិអាឡុងឡើងវិញថ្ងៃនេះគ្រាន់មូ3ដង
ចាជាមួយនឹងសាប៊ូកក់សក់ម៉ែរួយពិសេសខ្លាំងល្អខ្លាំងខ្លាំងចាតោះប៉ុណ្ណឹងសិនណាចង់លក់អត់ដាំតុនខមមិននេះមានមួយទៀតចាលេក្លៀកចំមកសរុម UV មួយទៀតលេក្លៀកលេក្លៀក33ដុល្លារខ្លាយចេតនាងចាយចាយ free cost សរុម UV អាចយកសរុម UV 2 BB 1ក៏បានដែរឈុត33អេជប24នេះភ្នៀវកូនក្រហមមុខអាចរុយខ្លាំងប្រើខាវាមុខស្អាតឡើងវិញប្រើខាវាមួយទឹកតប់ដាក់ជាមួយនឹង steam cell ទៀត the best ស្បែកមុខតឹងដូចយើងចាក់ស៊ីលីកូននឹងដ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 ឹងគីឡូទៀតនេះឈុតនេះចូលចេតនាង24ដុល្លារយកមិនក៏បានដែរយកអានេះ2យកអានេះ1ក៏បានយកអានេះ2យកអានេះ1ក៏បានដែរយកទាំង3ក៏បានដែរឈុតតំណាងចាយចាយ24ដុល្លារ24ដុល្លារ24ដុល្លារឈុតតំណាងចាយចាយ24ដុល្លារ24ដុល្លារ24ដុល្លារឈុតតំណាងចាយចាយ24ដុល្លារ24ដុល្លារ24ដុល្លារ free cost ដូចគ្នាសរុំ UV ចំណេញណាចាតោះបានហើយសូមជម្រាបលា